សម្រាប់បងបងសួរជើងលើកម៉ូតូណាបងបងយើងមានប្រភេទជើងលើកម៉ូតូអឺប្រភេទនេះបរិញ្ញាអឺសកត់មកពីរោងចក្រស្រាប់ជាប្រភេទដៃសកត់ណាកម្រាស់វា5លីបងបងប្រភេទនេះហើយអឺមួយសេតវាអញ្ចឹង brand ST Lift ហើយអឺយើងមានណែប្រភេទអឺពៀអញ្ចឹងកុំឲ្យល្អិលហើយយើងមានជើងលើកវាប្រវែងប្រហែល1ម៉ែត្រអញ្ចឹងហើយប្រភេទនេះមមមប្រើបានយូរយើងអឺមកជាសេតវាស្រាប់ណា ជាពេលដៃសកត់ហើយយើងមានរុនវាកន្លែងនេះសម្រាប់ស្វានចាប់ជើងកុំឲ្យអង្គិលណាអញ្ចឹងយើងដាក់តាគេឡតមកមានកន្លែងនេះមួយកន្លែងនេះមួយ4ហើយអញ្ចឹងយើងលើកវាមកសេតចេះងាយស្រួលលើកបងបងអឺអាសងស្គូពីយើងលើកបានដែរប្រភេទនេះអញ្ចឹងសម្រាប់បងបងជាងម៉ូតូឬកន្លែងលាងម៉ូតូមកអាចអឺប្រើវាសម្រាប់លើកម៉ូតូបងខ្លះគាត់ប្រើប៉ុង2ប៉ុង3អញ្ចឹងណាបងបងអញ្ចឹងសម្រាប់បងត្រូវការប្រភេទលើកជើងអាចជើងលើកម៉ូតូហ្នឹងបើអាច chat សាស៊ូបានអរគុណច្រើន។